ស្ដីបងប្អូនទាំងអស់គ្នាបាទមួយទៀតហើយបងប្អូនមួយនេះមួយចែករំលែកពីរបៀបស្លម្ជូរគ្រឿងសាច់គោនៅផ្ទះរបស់ខ្ញុំបាទទាំងអស់គ្នាបងប្អូនតោះកុំឲ្យបងប្អូនខាត់ពេលយូរតោះបងប្អូនទៅមើលពីគ្រឿងផ្សំនិងរបៀបស្លរបស់ខ្ញុំបាទទាំងអស់គ្នានេះបន្តមកទៀតយើងមានតកួនយើងមានម្រះប្រៅយើងមានប្រហុកយើងមានគ្រឿងបោកយើងមានម្ទេសក្រហមហើយនឹងសាច់គោហើយនឹងក្រងបងប្អូនបន្តមកទៀតបងប្អូនយើងធ្វើការចាក់ប្រេងឆាចូលឆ្នាំងរបស់យើងមកយើងធ្វើការដាក់គ្រឿងបោកយើងចូលបងប្អូនគ្រឿងបោកយើងរៀបខាងលើមកបងប្អូនយើងធ្វើការកូរវាបងប្អូនយើងកូរចុះកូរឡើងឃើញថាវារាងឈ្ងុយក្លិនល្អបន្តិចបងប្អូនទៅមួយទៀតយើងធ្វើការបងប្រហុកមិនភ្លេចទេប្រហុកខ្មែររបស់យើងបងប្អូនគេដំណើរពីដូនតារបស់យើងបងប្អូននោះទំនងមែនទេបងប្អូនកូរចុះកូរឡើងមកឃើញថាដាក់ផកភ្លាមមានក្លិនឈ្ងុយទ្រុបមកបងប្អូនទាំងតើអែមទៀតហើយបងប្អូនយើងថាកូរវាផកវាចូលជាតិល្អវាផកបងប្អូនឃើញថាកូរឡើងចិត្តប្រេងបងប្អូនបន្តបន្ទាប់យើងកូរវាបានល្អហើយបន្ទាប់ទៀតយើងធ្វើការដាក់ម្ទេសក្រហមចូលបងប្អូនយើងដាក់ម្ទេសក្រហមចូលហើយយើងធ្វើការកូរវាកលុកវាចូលជាមួយនឹងគ្រឿងរបស់យើងបងប្អូនឃើញថាឡើងពើក្រហមឆ្អិនឆ្អៅបងប្អូនដឹងថាអេមទៀតហើយទឹកមកទៀតយើងធ្វើវៃគ្រឿងចូលបងប្អូនមានស្ករមានប៊ីចេងមានទឹកត្រីមានអំបិលសមានស្ករសបងប្អូនដាក់ចូលមកព្រឹបបងប្អូននេះកូរចុះកូរឡើងបងប្អូននេះដឹងថាអេមទៀតហើយបងប្អូននេះតែយើងលួចខ្ទិះដូងបន្តិចបងប្អូនដើម្បីឲ្យដាក់ឲ្យមានក្លិនឈ្ងុយបងប្អូនដាក់ចូលមកបងប្អូនបន្ទាប់មកទៀតយើងធ្វើការដាក់សាច់គោយើងចូលបងប្អូននេះដាក់សាច់គោយើងចូលហើយបងប្អូនយើងធ្វើការកូរវាជាមួយនឹងគ្រឿងរបស់យើងឲ្យវាចូលជាតិជាមួយគ្រឿងយើងបងប្អូនតំណងមែនទេបងប្អូនអើយដឹងតែបាយ3ចានទេបងប្អូនយើងធ្វើការកូរវារៀងដាច់ទឹកទៅមកទៀតយើងធ្វើការចាក់ទឹកយើងចូលបងប្អូននេះមកយើងកូរវាបន្តិចមកបន្តទៀតយើងធ្វើការគ្របវាបងប្អូននេះយើងធ្វើការគ្របវាមួយសន្ទុះបងប្អូនបន្ទាប់ពីល្ងឹះវាគឺនឹងគ្របវាប្រហែលជាចំនួនកន្លះម៉ោងបងប្អូនឃើញថាសាច់យើងក៏រៀងផុយល្អដែរបងប្អូនយើងទៅមួយយើងដាក់អង្ក្រងយើងចូលបងប្អូននេះយើងធ្វើការកូរវា3 4ត្រឡប់តិចបងប្អូននេះធ្វើការកូរភ្លាមឈ្ងុយមែនទេបងប្អូននេះឃើញថាសាច់យើងនឹងឆ្អិនហើយបងប្អូនបន្តទៀតយើងធ្វើការបងត្រកួនរបស់យើងដាក់ចូលបងប្អូនដាក់មកព្រឹបមកធ្វើការកូរវា3 4 5 6ត្រឡប់បងប្អូនបញ្ចូលទៅលេងបណ្ដើស្រក់ទឹកមាត់បណ្ដើបងប្អូនឆ្ងាញ់មែនទេបងប្អូនអាចធ្វើនៅផ្ទះបានបងប្អូននេះមើលពីរបៀបខ្ញុំក៏បានធ្វើពីរបៀបរបស់បងប្អូនក៏បានអានេះរបៀបខ្ញុំធ្វើមានតែប៉ុណ្្នឹងឯងបងប្អូនរបៀបខ្ញុំបើមានចំណុចខ្វះខាតត្រង់ចំណុចណាសូមបងប្អូនមេត្តាអធិស្ឋានផងបងប្អូននេះមិនទៅទៀតយើងធ្វើការមិនភ្លេចទីម្រះប្រៅយើងបងប្អូនដាក់ចូលមកបងប្អូនព្រឹបបងប្អូននេះដាក់ម្រះប្រៅព្រាមឈ្ងុយមែនទេបងប្អូននេះធ្វើការកូរវាបន្តិចបងប្អូននេះដឹងតែឆ្ងាញ់មកទៀតហើយបងប្អូនមានតែប៉ុណ្្នឹងឯងវីដេអូរបស់ខ្ញុំបងប្អូនបើមានចំណុចខ្វះខាតណាសូមមេត្តាអធិស្ឋានបងប្អូនមានតែប៉ុណ្្នឹងឯងបងប្អូនបាយបាយអរគុណជម្រាបលាបាយបាយ